ស្ដាងរហាំងរហួនរូបឆោមនំនួនល្អលើបបផាដឹងឆ្នាំបន្តិញគ្មានចាញ់នោណាសំដីវោហាចាំងតឹងមិនលែងធ្លំគិនថាស្អំស្អំចុំពពលើបែងដូងរង្គើមិនដឹងយ៉ាងម៉េចឯកំដៅនៅក្នុងខ្លួនវិញឡើងខំកំរិននេះរឹស្នាប៉ិនរៀងធ្លំកិតផ្សងអបកាឈូករកំព្រន់ពីដៃរៀមគេស្រមៃក្រេបលន់លំអងក្នាញ់គូអើយក្នាញ់ស្រឡាញ់នូនល្អជាតិនេះរៀមបងខួងអូនមិនបានឈូករន់មានស្នេហ៍ពូកែមួយចំលងដូសពក្រំប្រឹងតាមលំអានរួមនៅជាងជួយអ្នកផងយងអាសាបាននៅក្នុងភូមិឋានបានសុងសានអើយកំព្រន់ពីដៃរៀមគេស្រមៃក្រេបលន់លំអងក្នាញ់គូអើយក្នាញ់ស្រឡាញ់នូនល្អជាតិនេះរៀមបងខួងអូនមិនបានឈូករន់មានស្នេហ៍ពូកែមួយចំលងដូសពក្រំប្រឹងតាមលំអានរួមនៅជាងជួយអ្នកផងយងអាសាបាននៅក្នុងភូមិឋានបានសុងសានអើយណែពុកគឺស្អែកនឹងហើយណាពុកនេះប្រហែលជាពុកចាញ់តកុងឯងហើយខ្ញុំនេះណាក៏ចាញ់អូនរត់ដែរអំមិនភុំអឺបើសិនជាតកុងនេះណាគាត់ជាប់ជាមេឃុំណាអញ្ចឹងតកុងមានសិទ្ធិអំណាចលើអំហ្មងមែនទេអំអញ្ចឹងមានន័យថានឹងបានប្រាក់ខែច្រើនជាងអំទៀតត្រូវហើយមិនបានទេវើយមិនបានយើងមិនព្រមចុះចាញ់អាគង់ទេហ៊ឹមអេព្រោះថាឪពុករបស់យើងធ្លាប់ឈ្នះឪពុកវាមករហូតមកដល់ជំនាន់កូនក៏មិនព្រមចុះចាញ់ជាដាច់ខាតអូយអ្នកពុកនេះពុកគិតថាធ្វើយ៉ាងម៉េចទៅនេះខ្ញុំណាខ្ញុំមើលមិនឃើញផ្លូវទេ
ណែផ្លូវវាមានគ្រាន់តែប្រើបញ្ញាអុយនឹងភាពក្លាហានអូយស្អីទៅណាពុកអីគេអ៊ំយើងនេះណាព្រមចុះចាញ់អាគង់តាមរបៀបស្ងាត់ស្ងាត់តែយើងឈ្នះវិញនៅមុខវងមហាជនអាយ៉ាងไงលាគួងហ៎មានមនុស្សចឹងអឺគាត់ដូចចឹងអឺអើកងណែបើក្រាន់បើចេញមកវិញហ៎អាកងចេញព្រាបមកអីពួនធ្វើអីហ៎ឡាពុកเนี่ยอ๋อบาดได้ปุ๊บเฮ้ยเอ้ยบ้าเว้ยอ๋อบ้าปุ๊บบ้าฮึกุ้งไอ้ปูนน่ะอุ้ยปุ๊บอื้อโอ้อ๋อจ๋าแม่เนี่ยปุ๊บหือปัดแม่เนี่ยตะกุ้งบ่าซั่นเจ้ตะกุ้งน่ะเล่เจ้าจ๊ะปัดแม่นะบัดปูนดิអឺឆាំមកជួបពុកខ្ញុំទៅវាល្អជាងជួបយើងមកវិញពុកហ៊ឹមឆាប់ទៅទៅពុកហេទៅហ៊ឹមឯងពួនណែអាកុងហ៊ឹមឆ្បាក់ជាហ៊ឹមពួនណែចេញមកវិញមិនបាច់ពួនឯទៀតទេអាកុងហាចេញព្រាមមកហ៊ឹមហ៊ឹមអ៊ីអ៊ីអេអេកងអញមិនបានពួនទេបើយកងនេះកាប់ភ្លើងអញប្រសិនជាអញទេសកៃវត្ថុរបស់ឯងវាទៅធ្លាក់ក្នុងអូយណែណែណែអើណែចេញចេញចេញកកងយាយយាយយាយគ្នាសិនណែណែណែកុំវើយកុំណែណែណែឈប់អាកងឈប់អើអាកងអេអាកងអាកងថយថយថយអាកងថយណែភ្លើងនេះវាអត់ចេះគម្រាមទេអាហើយបើសិនជាអញលូកដៃកេះកៃហែងហែត្រូវបែកឈាមចេញមកកាខ្លែកកាខ្លាក់ណាណែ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 អាកុងយើងមកនេះណាមិនមែនមកបង្ករឿងសន្សំរឿងអីជាមួយឯងទេហេយើងមកនេះ
ក្នុងនាមយើងជាអ្នកមានវត្តធម៌ខ្ពង់ខ្ពស់វើយហើយវត្តធម៌ហើយវត្តធម៌កាត់តាយមកហ្នឹងវត្តធម៌សុកហើយចឹងកាត់មាន់កាត់មាន់អាណែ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 កងកងកងយើងមកនេះយើងមកនេះណែណែណែដើម្បីសុំមកចរចាណែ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 រំងាប់សង្គ្រាមរវាងឯងហើយនឹងយើងទាំងពីរនាក់ហ្នឹងហ៎និយាយគ្នាតាមសម្រួលនិយាយគ្នាតាមសម្រួលឡានតាមសម្រួលតាមសម្រួលពុករឺចោះពុកថាមកសងសឹកអីនេះពុកខំពាក់ខ្សែកព្រះពេញកហើយណាបើចាយមកមកមកចង់បានអីណែនិយាយតាមត្រង់ហ្មងណាគឺយើងចង់ធ្វើជាមេឃុំហ្នឹងហើយហ្នឹងហើយខ្ញុំនេះក៏ចង់ធ្វើជាកូនមេឃុំដែរខ្ញុំក៏ចង់ធ្វើជាកូនចៅកូនមេឃុំដែរហើយចុះរឿងអីដែលត្រូវយើងនឹងមកយកយល់ចិត្តអីជាមួយពួកឯងហាហាស្ដាប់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 តិចអាកងស្ដាប់តិចគឺយើងហ្នឹងនេះនេះយើងនេះបានទៅសន្យាជាមួយនឹងកូនភូមិរបស់យើងថាយើងហ្នឹងអភិវឌ្ឍនេះអភិវឌ្ឍនោះធ្វើនេះធ្វើនោះអើហើយថ្ងៃនេះទៀតថ្ងៃនេះទៀតវិញ្ញាណឪពុកយើងបានចូលសន្ធិដ្ឋអភ័ណ្ឌហើយយើងក៏បានសន្យាជាមួយនឹងឪពុកយើងថាយើងនឹងចោះចាញ់ឯងចោះចាញ់ឯងចោះចាញ់ឯងហើយណែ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 និយាយទៅហ่ะកេតយុះកេតយុះជាអ្នកដឹកនាំដូចយើងនេះវើយគឺថាសច្ចៈពាក្យសច្ចៈនេះគឺវាមានន័យធំធេងណាកងអើនេះកុំនិយាយច្រើនយាយមួយអាកងឯងអើដឹងគ្នាចង់បានអីយាយប្រាប់យើងមកណាចង់បានអីហើយយើងសុំតែម្យ៉ាងពីឯងឯងសុំកុំនៅផ្លូវយើងនេះទុកផ្លូវឲ្យយើងបានធ្វើមេឃុំផងតែបាននៅបាត់មែនហើយមែនហើយតាកងតាកងចង់បានលុយប៉ុន្មានប្រាក់មកហេអាស្វាន់ហេអាយអាយគិតថាអាយខាត់អាយគិតថាខាត់បាល់អាយនេះមុខអាយនឹងមុខលុយអូអត់ទេអត់ទេអាយគិតពីខាល់ហេណែណែបើឯងមិនចង់បានលុយឯងប្រាប់មកចង់បានស្អីភាពយើងមកចង់បានស្អីចង់បានស្អីត្រូវការមនុស្សល្អស្មោះត្រង់សុចរិតមិនទុករលួយមកធ្វើជាមេខុំអុយអូណៅស្មោះត្រង់និងសុចរិតមិនប្រព្រឹត្តខុសក្នុងអបកាឈូករកំព្រន់ពីដៃរៀមកេងស្រមៃក្រេបលឹងលំឈូករាន់មិស្នេហ៍ពូកែមួយចំលំលតាមលំអាអាចផាន់វាព្រមតាមយើងតែខ្លួនឯងនិយាយហ្នឹងមែនទេមិនភូមិផាន់គ្មានគូប្រកួតប្រជែងបានតំណែងមកដល់ងាយងាយបែបនេះធ្វើមិននឹងស្គាល់ពីតម្លៃទៅត្រូវតែឲ្យស្បត់ព្រោះចាស់ចាស់ពីបុរាណជឿពាក្យសម្បត់នេះអផាន់ត្រៀមខ្លួនហើយនៅខ្លួនត្រៀមហើយរួចរាល់អស់ហើយអញ្ចឹងបើសិនតែត្រៀមរួចហើយលើកដៃប្រណម្យបែរមុខទៅព្រះអង្គប៉ុណ្ណឹងតែងាកមកទៅណូយណូទៅតែខ្លួនទៅតែខ្លួនណាទៅតែខ្លួនយ៉ែទៅតែខ្លួនយ៉ែទៅតែខ្លួនខ្លួនងាកមកងាកមកទៅតែខ្លួនអើយទៅខ្លួនណាគប់បែបបែបចឹងអីចាប់ថាតាមយើង
សូមសម្បត្តិថាខ្ញុំព្រះអង្គនាយសុផាន់សូមសម្បត្តិថាបើសិនជាខ្ញុំព្រះអង្គបានធ្វើជាមេឃុំក្នុងតំបន់ទួលអភិវឌ្ឍន៍នេះប្រសិនព្រះអង្គជាខ្ញុំបានធ្វើជាមេឃុំនៅតំបន់ទួលអភិវឌ្ឍន៍នេះខ្ញុំព្រះអង្គនឹងបម្រើប្រជាជននៅតំបន់ទួលអភិវឌ្ឍន៍នេះដោយស្មោះត្រង់និងសុចរិតខ្ញុំព្រះអង្គនឹងបម្រើប្រជាជននៅតំបន់អភិវឌ្ឍន៍នេះដោយភាពស្មោះត្រង់និងសុចរិតខ្ញុំព្រះអង្គនឹងបម្រើប្រជាជននៅតំបន់អភិវឌ្ឍន៍នេះដោយស្មោះត្រង់និងសុចរិតមិនប្រព្រឹត្តខុសក្នុងការហើយ
េចក្តីសុខចម្រើនចម្រើនឲ្យសោះទៅណាមកណាមានតែគេស្អប់ហើយនឹងខ្ពើបទៅនិយាយទៅណាមកណាឲ្យមានតែគេស្អប់ខ្ពើបបើបអឺមិនមានកូនមិនមានចៅមកបន្តពូជបន្តតកូនតទៅទៀតឡើយអើយអ្នកតកុងនេះចង់បំផ្លាញពូជគ្នាឬក៏យ៉ាងម៉េចនឹងអើអីអាស្វាន់អ្នកធ្វើតាមនេះអត់ហាធ្វើធ្វើឯងចង់ធ្វើកូនវាខំមែនទេហាធ្វើធ្វើតាមអាបើធ្វើយាយគេទៅហើយអឯងគឺជាហេរ៉ូហ្នឹងណាអូយហេរ៉ូអេហេរ៉ូនៅក្នុងដួងចិត្តរបស់អូនរាប់មែននេះហ៎អូផ្កាឈូករោកំព្រួនពីដៃរៀមគេស្រមៃក្រេបក្លិនលំអ